ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 8683 123 0 16 865 101ទូរទស្សន៍ Digital Access សេវាជំនួយគេនៅកម្ពុជាក៏កាន់យ៉ាងនេះអញ្ចឹងលោកបងលោកបងដឹងថាជីជីនៅឯណាដែរទេចាចាប្រាក់ទាំងនេះបងយកទៅទិញស្រាឲ្យបងប្អូនផឹកបងឲ្យខ្ញុំចូលទៅមួយផ្លែតែជីជីលោកចាញ់មកខ្ញុំដឹងថាលោកនៅខាងក្នុងលោកចាញ់មកជីជីលោកចាញ់មកកូននាងទៀតហើយនាងមកទីនេះធ្វើអីទៀតហើយតើតោងអីនឹងនាងតើខ្ញុំមករកជីជីនាងຕົកទីនេះជាស្អីតើឬក៏គាត់ស្មានថានាងគឺជាអ្នកណាតើចង់ជួបអាចជួបបានអញ្ចឹងហ៎នគរលីយើងប្រាក់ក្បាច់គុណអុកឡុកនៅក្នុងពិភពលោកនេះថ្មីត្បិតតមុននេះនាងចូលមកបានហើយតែក៏ប្រាថ្មីដៃថោកទៀតដែរអញ្ចឹងចាស់ពួកយើងប្រកួតគ្នាតើបើខ្ញុំយល់ថានេះគឺជាសត្វអីនោះខ្ញុំមករារាំងនាងជាដាច់ខាតខ្ញុំគ្មានពេលកំដៅនាងលេងទេបន្តថាខ្ញុំមិនបានប្រាប់ណាហ៊ានតដាទៅមុខមួយជំហានទៀតព្រួយរបស់ខ្ញុំគឺគ្មានផ្នែកទេជីជីខ្ញុំនឹងថាលោកនៅខាងក្នុងអ្នកមិនចេញមកឯងណោះថ្ងៃនេះខ្ញុំនឹងរងចាំលោកនៅទីនេះរងចាំរហូតដល់លោកចេញមកចឹងនាងនៅចាំគេចាស់គេមិនអាចចេញមកទេThank you.
តែចាស់អ្វីដែលនាងអាចផ្ដាល់ឲ្យគេបានខ្ញុំក៏អាចឲ្យគេបានដែរអីកំមិនញឹមចាញ់មកអញ្ចឹងម៉ាដាក់តែពួកយើងទៅរកអាសិលលោកទៅសុំតោគេតែខ្ញុំមិនចេះអ្វីគេទេបើគុលក្បាច់គុលត្រឹមតែយកឈ្នះតាលោកខាងខ្ញុំនឹងអាសិលមែនទេមិនមែនទេប៉ាត់មែនហើយពួកយើងទាំងពីរអ្នករៀបការលោកកុំគន់ក្នុងចិត្តបែនទេលោកចង់ដឹងថាប្រុសអ្វីទេខ្ញុំប្រាប់លោកចុះប្រុសពួកយើងចង់ជួយលោកជួយធានាដែលត្រូវគេចាប់ខ្លួននៅណានហុយនោះជីយ៉ាន់ខ្ញុំមិនអាចទៅបានទេមិនអាចទៅបានទីអ៊ីជួយជីវិតខ្ញុំគេសងសឹកគំនុំសម្រាប់ម្ដាយខ្ញុំខ្ញុំសន្យាថាត្រូវជួយរឿង3យ៉ាងឲ្យគេមុនពេលមិនទាន់ធ្វើបានខ្ញុំមិនទៅទេសត្វតាជីលេះនាយអត់ទេនៅគឺចុះចិត្តអាក្រក់ដែលនៅលើខ្លួនរបស់លោកនេះពេលដែលខ្ញុំតែចម្រុំតបប្រើលោកជាលើកទី1នោះខ្ញុំក៏យល់ថាកសែភ្នែករបស់លោកប្រែប្រួលហើយតើលោកគ្រូនៅទីនោះមានសេរីភាពណាស់មែនទេនៅជាមួយពួកគេខ្ញុំយល់ថាយើងជាប្រភេទតែមួយទីនោះមានឋានៈកងតបដែលលោកចង់បានអញដាក់ឋានៈអ្វីដែលលោកចង់បានអញយកបានទាំងអស់អ៊ីយ៉ាងចាំពេលដែលខ្ញុំធ្វើរឿងទាំង3យ៉ាងនេះរួចហើយខ្ញុំនឹងទៅរកនាងវិញលោកដាក់តែមិនអាចចាត់ទៅទៀតមែនទេThank you.
សង់លោកវិញដែលនឹងផ្ទុំលក់ហើយពេលតាឡើងប្រហែលជាអាចស្រេចទឹកពួកឯងប្រមាណអ្នកចាំនៅទីនេះមិនឲ្យចាក់ចេញទីបាទបាទដែលប្រដេញឈិញមិញមានអាមាត្យម្នាក់និយាយថាឲ្យខ្ញុំប្រគល់សម្បត្តិមួយច្បាប់នេះជូនដល់លោកអាមាត្យម្នាក់នេះប្រកាសជាមិនមែននៅដំណាក់ឆាងលើកទេមែននេះដំណាក់ឆាងលើអ្នកណាមិនដឹងថាខ្ញុំគឺជាមនុស្សពីការភ្នែកម្នាក់នោះឬអាមាត្យនោះនិយាយថាគេជួយប្រគល់ចំនួនគេដែរមនុស្សដែលសរសេរសម្បត្តិនេះគឺមកពីសំណាក់វ៉ាងសានអានសម្បត្តិឲ្យខ្ញុំស្ដាប់ទេបាទអ្នកប្រុសសម្បត្តិនេះគឺវាឆែកដល់ខ្លួនឯងទេហើយមានធំក្លិនឈើក្រអូមហើយនៅខួរទៀបមច្ឆាដែរទីលោកពីឈិញភៀននៅមកពីចម្ងាយសូមអង្គុយចុះទៅលោកនឹងថាខ្ញុំប្រកាសជាអាចមកតាមែនទីខ្ញុំធ្លាប់និយាយថារបស់ដែលនៅក្នុងដៃរបស់ព្រះនាងច្បងនោះគ្រាន់តែជាប្រជានៅក្នុងកញ្ចក់តែប៉ុណ្ណោះនោះទីនៅពេលដែលគេដឹងពីចំណុចនេះហើយគឺជាពេលដែលពួកយើងជួបគ្នាម្ដងទៀតតែលោកគឺជាមនុស្សរបស់បច្ចិនជាឆ្នាំនោះគឺពួកលោកជាអ្នកពង្ពួកស្ដេចអង្គមុនទើបធ្វើឲ្យក្រៅមិចមានសង្គ្រាមមិនឈប់អរិយាប័ន្នរបស់ព្រះនាងច្បងលើកមុនលោកក៏បានដឹងដែរតែបែរជាធ្វើមិនដឹងខ្លួនទៅវិញ
ពួកយើងគ្រាន់តែបញ្ជូលអស់ពីអត្តន័យនៃសិទ្ធិអំណាចប្រាប់ស្ដេចអង្គមុនតែប៉ុណ្ណោះហេតុអីក៏លោកចង់និយាយពីអត្តន័យនេះប្រាប់ខ្ញុំដែរមនុស្សដែលខ្ញុំចង់បញ្ចុះបញ្ចូលគឺជាព្រះនាងច្បងព្រះនាងច្បងគ្រប់គ្រងក្រៅមីងលោកគឺចង់ប្រើពាក្យថាសិទ្ធិអំណាចនេះបញ្ចុះបញ្ចូលមនុស្សស្រីដែលមានសិទ្ធិអំណាចជាងគេនៅក្នុងលោកតាមែនទីខ្ញុំក៏មិនដាល់និយាយពីសិទ្ធិអំណាចនៅក្នុងលោកដែរតែគឺជាសិទ្ធិអំណាចជាទេវតាអ្វីទៅជាសិទ្ធិអំណាចមនុស្សលោកអ្វីទៅជាសិទ្ធិអំណាចទេវតានោះសិទ្ធិអំណាចមនុស្សលោកគឺក្តោបក្តាប់ការស្លាប់រស់របស់មនុស្សប្រមាណអ្នករហូតដល់រាប់លានអ្នកតែសិទ្ធិអំណាចទេវតាគឺធ្វើឲ្យស្លាប់និងរស់ក្រឡាប់ចាក់ឡើងវិញគ្រប់គ្រងភាពរុងរឿងទុនខ្សោយហើយកែប្រែវាសនារបស់មនុស្សទៀតផងវាសនារបស់មនុស្សអាចកំបាំងខ្លាំងណាស់ពិតជាអាចកែប្រែបានមែនអ្នកដែលសួរសំណួរមួយនេះនៅចំពោះមុខខ្ញុំគឺព្រោះតែរឿងដែលដើមឡើយมันអាចកែប្រែបានតែប៉ុណ្ណោះក្នុងប្រវត្តិសាស្ត្ររបស់តាអ៊ីងស្ដេចស្រីមានតែប្រមាណអង្គមនុស្សស្រីគឺគ្រប់គ្រងរាជកិច្ចគឺជាដំណំស្រាប់តែហើយលោកអាចជួយដល់ព្រះនាងច្បងបំបែកវិន័យមួយនេះបានទេសូមលោកមេត្តាជួយផងប្រកាសជាបានហើយគឺនៅពេលដែលអ្នកប្រុសនឹងឈិនឈានឈានជើងចូលមនុស្សវាសនាគឺចាប់ផ្ដើមដំណើរការបាត់ទៅហើយមនុស្សស្រីនឹងឡើងគ្រប់គ្រងរាជសម្បត្តិមនុស្សទាំងអស់ចង់រារាំងគេនឹងត្រូវរលាយបាត់ព្រលឹងទាំងអស់គ្មានសល់សូម្បីតែមួយអ្នកទេសៀវថាងក្រុងណានហ៊ុយដូចប្រដោះយើងខំរៀបចំដំបត់ចត់គឺចង់ឲ្យមានថ្ងៃណាមួយធានជីអាចធ្វើការឲ្យយើងបានសម្បត្តិដល់ថាត្រូវអធិរាជទៅដើមយកទៅមុនវិញប្រកាសប្រាប់ក្រមវិញពិតជារឿងគួរអស់សំឡោចមួយមែនព្រះអង្គឆ្នាំនោះបណ្ដាលនគរសិទ្ធិតែបានចូលរួមសម្រាប់ធានជីក៏មិនអាចយល់ព្រមឲ្យអធិរាជអត្តនោម័តដោយចិត្តឯងដែរព្រះអង្គអាចនឹងធ្វើលិខិតមួយជាមួយនឹងគ្នាជាមួយស្ដេចត្រាញ់តាមបណ្ដានគរទូលថ្វាយធានជីចំទាស់ពីរឿងនេះលោកទៅធ្វើទៅកូនណាសេះនគរឈប់វិញលោកមេតាន18ឆ្នាំហើយធានជីមិនដែលរអ៊ូយ៉ាងនេះទេអត្រីនៅក្មេងត្រង់មកនឹងថាលិខិតមួយច្បាប់នេះមានន័យថាយ៉ាងម៉េចទេលោកមេតាន់បាទស្ថានភាពធ្លាក់ចុះរហូតសៀវចៃគួរធ្វើយ៉ាងម៉េចល្អទៅពនាងអាចទុកប្រតិបានព្រះនាងឆ្លៀសវៃជួបនឹងពេលវេលាគ្រោះថ្នាក់ប្រកាសជាអាចជួបនឹងគ្រោះប្រែជាលៀបវិញសង្ឃឹមថាអញ្ចឹងចាស់អតិរេជរឿងដែលរយុទ្ធធរឲ្យធានឈីនោះស្ដេចបណ្ដាលនគរគឺមានពាក្យត្អូញត្អែធ្វើលិខិតបង្ហាញពីភាពមិនពេញចិត្តពួកគេចង់ធ្វើអីទៅដាច់ទាំងអស់ធ្វើលិខិតទូលថ្វាយថាឲ្យធានឈីចូលមកក្នុងរាជការគឺធ្វើឲ្យមានភាពរងារងាយ
្រះអង្គផងយាងគឺធ្លាប់ចេញបញ្ជាហាមឃាត់គឺសូមអធិរាជគោរពវិន័យដូនតារំលាយធានឈីដើម្បីកែតម្រូវវិញទៅពួកស្ដេចត្រាញ់នៅតែនិយាយទៀតថានិយាយអ្វីទៀតទៅនិយាយថាផ្ដាល់ទ័ពកំចាត់ជនក្បត់ពង្រឹងច្បាប់រាជការទៀតផងកំចាត់ជនក្បត់យើងមើលទៅពួកគេចង់បាបអស់ហើយចេញទៅបងប្រុសកុំអាចឆេះឆាវអីប្រតិកម្មរបស់ពួកស្ដេចត្រាញ់មិនបានលើសពីការស្មានរបស់ខ្ញុំទេតែរកយុទ្ធធរឲ្យធានឈីត្រូវធ្វើឲ្យបានស្ថានភាពនៅក្រុងអាធរិកនឹងកើតមានការប្រែប្រួលខ្ញុំបដាច្បាស់ថាបងប្រុសបញ្ញាំឲ្យស្ដេចទាំងអស់ប្រមូលផ្ដុំកងទ័ពទៅកាន់បឹងយិនហ្វាងដែលនៅខាងក្រៅក្រុងពិភាក្សារឿងយុទ្ធធរឲ្យធានឈីជាមួយគ្នាទៅបឹងយិនហ្វាងគឺជាកន្លែងប្រមូលផ្ដុំរបស់បណ្ដានគរមិនត្រឹមតែអនុសម្មចៃពេលវេលាក៏អាចកិច្ចចេញពីការរំខានរបស់ព្រះមេត្តាឆានិងពួកមន្ត្រីធំបានដែរខ្ញុំប្រំធ្វើជាបេសកជនរបស់បងតែជំនួសបងប្រុសបងស្រីឯងឈួនហើយតាមមិនទីមិញនេះឯងមកលើគិតនិយាយថាពួកគេចង់សម្លាប់ជនក្បត់ទេបើឲ្យពួកគេដឹងថាជាគំនិតរបស់ឯងពួកមនុស្សមានមហិច្ឆតាទាំងអស់នេះនៅប្លត់ស្បែកឯងទាំងរស់ហើយគឺព្រោះតែជាគំនិតរបស់ខ្ញុំហេតុនេះរត់តែត្រូវឲ្យខ្ញុំទៅថែមទៀតខ្ញុំមិននាំមន្ត្រីធំណាទៅទេតែជួបពួកគេតែម្នាក់ឯងសូមអង្គប្រុសឆាប់ចេញរាជសារភ្លាមទៅទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត